ៀងក្រុងកលីហើយមកថ្ងៃឥឡូវនឹងដល់នេះក្រុងកលីក្រុងកលីហើយហើយឥឡូវតិចទៀតចិត្តដល់លោកនិមន្តមកសូត្រមន្តលើឥឡូវអ៊ំចាស់ចាស់កំពុងតែអង្គុយចាំនៅក្នុងផ្ទះនេះខែកឋិនចានេះខែកឋិនណាហើយនេះពិធីបុណ្យកឋិនដង្ហែឈ្មោះទៅកាន់វត្តសវណ្ណគង្គាអ្នកផ្ដើមបុណ្យលោកស្រីវងមលីលោកស្រីអៀងវណ្ឡាយលោកងួនចន្ទដេវីតនិងកញ្ញាទេពប្រឹកនេះធ្វើបុណ្យកឋិនអូននេះម៉ាក់យាយម៉ាក់យាយកំពុងតែអង្គុយចាំនៅក្នុងផ្ទះអង្គុយចាំលោកមន្តមកសូត្រមន្តថាអឺហ្នឹងហើយបើនិយាយទៅឥឡូវខ្ញុំដាក់ line នៅមកកន្លែងតែម្ដងទៅស្រួលចាំបន្តិចអឺខ្ញុំមកដែរស្ូវមានពិធីខុបកណារអីដែលធ្វើធំដុំឯងភាច្រើនផ្ទះខ្ញុំបើថាធ្វើមានធ្វើបន់ហ្មងនេះណាឥឡូវខ្ញុំរកកន្លែងណាដាក់សិនស្រួលខ្ញុំ line តិចអូខេខ្ញុំដាក់សិននេះគឺពាក់បានម៉ូតមិនក៏បានដែរជាមួយនឹងខ្សែដៃជាមួយនឹងជៀនជួយនឹងមានលកាផងដៃហើយនឹងខ្សែកហើយនេះជៀនថ្ងៃ anniversary ខ្ញុំតែជា David June ចាថ្ងៃនេះគឺរៀងផ្លែឃើញថាថ្ងៃនេះថ្ងៃបន់ហើយគឺខ្ញុំមានពណ៌សក់ខ្មៅគឺខ្ញុំលាបសក់ខ្មៅខលឡើងភ្លើងបន្តិចឲ្យបានសម្រាប់ស្រស់ស្អាតនេះគឺខែកឋិននេះត្រៃនេះត្រៃដល់ប្រុសអាតូនរបស់យើងហ្នឹងទៅអាតូនយើងនៅណាយើងឃើញអញ្ចឹងឥឡូវខ្ញុំដាក់កន្លែងណាដែលអាចស្រួលនិយាយគ្នាបានដាក់ណៃនេះណាកាន់យើងចុកដៃតាមអូនដល់ចង់ទៅអ្នកទាំងអស់គ្នាអាចមកចូលរួមបានឥឡូវទីគេខ្ញុំប្រហមលោកជីដេវីតសិនថ្ងៃហ្នឹងគាត់តែងខ្លួនបែបមិនខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលគាត់គឺនាងខ្ញុំថ្ងៃហ្នឹងគឺតែងខ្លួនអញ្ចឹងណាចាឥឡូវដល់កែដេវីតអូយឲ្យមកហើយនេះមកយាយខ្ញុំនេះមកយាយខ្ញុំគាត់អាយុ72 71 70 72ឆ្នាំឯណានេះគឺជាមកយាយខ្ញុំបង្កើតតែគាត់តែងតែធ្វើប៉ុនជារៀងរាល់ឆ្នាំមានតែកម្មវិធីខូបកណ្ដាលខូបអីភាច្រើនមានតែប៉ុណ្្នឹងឯង
ូបងខ្ញុំប្រាប់ទីតាំងផ្ទះខ្ញុំឥឡូវខ្ញុំត្រូវជីដេវីតសិនថាជីដេវីតដែរហ៎ហើយខ្ញុំណាឥឡូវនោះអត់ទាន់មានភៀវទេប៉ុន្តែអ្នកផ្ទះខ្ញុំគឺសោតមុនឯងហើយនេះគឺកូនក្រុមរបស់ខ្ញុំដែលប្រឡងយ៉ាស៊ូទូស្តាចាំប៉ុនហើយចាំនាងខ្ញុំចូលរួមប្រឡះទាំងអស់គ្នាកាអរទេនេះមកអំមកអំមកយាយមកយាយមកអំមកអំមកយាយមកយាយមីងអំអំមកយាយនេះលោកតាអាចារ្យអូយសង្ហាបានទៅសង្ហាត្មងនេះទេនេះលោកជីដេវីតនេះស្លៀកពាក់ថ្ងៃហ្នឹងឯងសំសួរណាមើលបាយចំមើលងាប់ហើយស្លៀកពាក់ឲ្យកសំខ្លួនអូអាចាលៀកកសំខ្មាស់ចាំបងមិនជួអាចចូលហើយពពតមកចូលរួមដោយសារតែគឺអត់មានសបត់មានអីទេដោយតែខ្ញុំនិយាយអញ្ចឹងគឺអញ្ជើញតាមឡើយអូនអង្គុយហ្នឹងហើយខ្ញុំនាំទៅមើលទៀតណាអ្នកទាំងអស់គ្នាអាចមកចូលរួមបានពីព្រោះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់មានពេលហៅភ្ញៀវដូចគ្នាខ្ញុំមានតែហៅតាមឡាយនឹងឯងកុំប្រកែកប្រកាន់ខ្ញុំអីហើយនេះរៀតធាវស្គាល់ទេជាងកាត់សក់ចំណានកាត់សក់អ្នកណាខូចសក់អ្នកហ្នឹងហ៎និយាយលេងទេអត់អីខាងគាត់កាត់សក់ស្អាតកប់ហ្មងកប់ស្រីតាមកន្លែងកាត់មួយណាប៉ាអត់ទេអត់ឃើញប៉ាផងអត់ដឹងប៉ាទៅណាប៉ាទៅមិនឃើញប៉ាហើយនេះបងបងវងផ្លេងនេះមានអ្នកណាមានប៉ុនមានអីអាចហៅវងផ្លេងគាត់បានមានលេខទូរស័ព្ទហ៎លេខបាន093កំតិក093869601អាចមានប៉ុនមានទៀនអីអាចហៅគាត់ទៅបានណាលេខនៅបានតែខ្ញុំប្រាប់គេក្នុង LINE ទៅអូខេគេជិះតាមចូលមកចាលោកលោកខោពីក្នុងបានខ្ញុំមានប្រអាយមកវាយខាងនេះមកបងឡាយ៉ាអត់ទេសដោតត្មងហើយចង់ខ្ពស់ជាងបងទៀតអាយុបាន13អាយុ3 10ឆ្នាំហើយក្មេងបងប្អូនដូចគ្នាសើចតែគេអត់ចូលចិត្តខាងសិល្បៈអេគេចេះស្ដាប់គេស្រឡាញ់ប៉ុន្តែគេចង់ហ៊ានខាងប៉ែតហ្នឹងហើយហ៊ានកាយខ្លាំងទៅទៅហើយខ្ញុំមើលខ្ញុំណែនាំឲ្យស្គាល់ទៀតញាតិមិត្តបងប្អូនខ្ញុំឯអស់នេះក៏មកយាយនេះក៏លោកតានេះមើលឥឡូវមើលនាំគ្នាមើលមុខតាខ្ញុំដូចណាគេដូចតារាចឹង
ទេហ៎ហើយនេះអឺខ្ញុំធ្វើកថានេះបើប៉ុនខួបកណ្ដាលក្មួយឬក៏អីឡើងទេអីអត់មកឲ្យតែកថាឲ្យតែលើប៉ុនគ្រួសារខ្ញុំអត់បានសេចក្ដីមកពីអូស្ត្រាលីនេះអីខ្ញុំស្អាតនេះអីខ្ញុំហ្នឹងឡាយទួទួឈ្មោះឈ្មោះឈ្មោះអីឈ្មោះអីប្រាប់គេលូស៊ីគេកាន់ទៅវិញយូរវិញលូស៊ីលៀភាលូស៊ីលៀភានេះអីខ្ញុំម៉ែមើលអាយុគឺច្រើនប៉ុន្តែសម្រស់នៅតែក្មេងទៅក្មេងទៅ56ក្មេងហ្មងក្មេងហើយនេះម៉ាក់ខ្ញុំថ្ងៃនេះតែងខ្លួនមកលង្ហើមកណាប៉ាប៉ាមកក៏ដឹកលោកអូប៉ាដឹកលោកនេះអ៊ំនេះអ៊ំខ្ញុំហើយនេះវិលៀមណាគេហៅវិលៀមនេះហេឡូចាំមានសួរសិនចាំមានសួរបងបងតាតុកកែតាតុកខាងណាយើងវិលៀមមិញបងបងសួរអូនណាហេឡូបងធ្វើមកខ្ជូតដាក់បងបងមួយធ្វើមកខ្ជូតសិនអញ្ចឹងតើងៃណាមាសឡើងលើណាធ្វើមកខ្ជូតធ្វើស្រួលមើលអត់សោះឡាយតែកុំបខំណាត់ណងៃអញ្ចឹងដូចអីដែលខ្ញុំប្រាប់អញ្ចឹងអឺនេះសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកចូលរួមប៉ុនទាំងអស់គ្នាណាហើយនេះសក់ខ្មៅវិញឯណាព្រោះថាថ្ងៃនេះប៉ុននេះមើលសម្លៀកបំពាក់ខ្ញុំហើយក៏ខ្ញុំអរគុណដែលគាត់បាន discount នោះតែទិញគឺថាមាន discount ជាពិសេសហ្មងបលហើយនេះក្បលខ្ញុំដែរ